សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំមានចំណេះដឹងថ្មីមួយដើម្បីធ្វើការចែកម្លែកកាន់បងប្អូនអរគ្នាអំពីវិធីសាស្ត្រក្នុងការទាញយកវីដេអូឬក៏រូបភាពរបស់បងប្អូនបានលុបយកមកវិញតាមរយៈការ restore រូបភាពអញ្ចឹងបើសិនជាបងប្អូនលុបហើយបងប្អូនចង់យកវិញអាចទស្សនាវីដេអូនេះបានចឹងដំបូងបងប្អូនគ្រាន់តែចូលនៅក្នុងកន្លែងដែលយើង folder ផ្ទុករូបភាពវីដេអូចឹងមក photo ចឹងណាយើងលុបរូបភាពណាឬក៏វីដេអូណាមួយចោលឥឡូវខ្ញុំលុបវីដេអូមួយដែលមានរយៈពេល38វិនាទីបាទខ្ញុំលុបវាចោលហើយលុបមួយទៀត2វីដេអូបាទហើយនឹងរូបភាពណាមួយរូបភាពនេះចាស់ណាបាទតាមនេះបងប្អូន back ទៅវិញមកបងប្អូនចូលខាងក្រោមនេះបងប្អូននឹងឃើញមានពាក្យថា album ខាងក្រោមហ្នឹងណាចុចត្រង់ album ហ្នឹងមកហើយយើងអូសឡើងលើនៅខាងក្រោមគេនេះបងប្អូននឹងឃើញពាក្យថា recently deleted អូខេវានឹងបង្ហាញចំនួនរូបដែលយើងបានធ្លាប់លុបកន្លងមកណានៅក្នុងនោះវាមាន812ដែលខ្ញុំធ្លាប់បានលុបចេញពីទូរស័ព្ទដែរឥឡូវខ្ញុំចង់ទាញយករូបណាមួយមកវិញតាមរយៈ recently delete ហ្នឹងយើងចុចលើពាក្យហ្នឹងមកចូលរូបចុងក្រោយដែលយើងបានលុបពីនៅខាងក្រោមគេផុតណាបាទនៅខាងក្រោមគេផុតហ្នឹងបងប្អូនចង់បានរូបនោះវិញគាត់ចុចលើរូបភាពហ្នឹងមកហើយយើងនឹងឃើញពាក្យថា recover ហ្នឹងគេឃើញពាក្យ recover ហ្នឹងបងប្អូនចុចលើវាបងប្អូនចង់លុបវាដាច់ចេញពីកន្លែង recently delete ហ្នឹងយើងអាច delete ប៉ុន្តែបងប្អូនចង់ទាញយកវិញគឺយើងចុចលើពីតា recover photo មកអូខេចង់ recover រូបភាពឬវីដេអូណាទៀតបងប្អូនអាចធ្វើដូចគ្នាអញ្ចឹងណាបាទយើងអាចធ្វើដូចគ្នាអញ្ចឹងយើងចង់បានមួយហ្នឹងយើង back វិញហើយយើងទៅមើលរូបភាពនៅក្នុងនេះរូបភាពយើងទាញយកមកហ្នឹងចឹងរូបភាពដែលយើងលុបវាបានត្រូវបាន recover វិញហើយតាមរយៈការ recover រូបវីដេអូដែលយើងរូបភាពដែលយើងបានធ្វើការអនុវត្តចឹងវីដេអូយើងមានប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ទៅលើ channel ខ្ញុំសូមអ្នកមួយមកដើម្បីជាកម្លាំងចិត្តនឹងធ្វើវីដេអូថ្មីៗចែកចម្លែកនៅចំណេះដឹងតិចនិចផ្សេងៗហើយសូមបញ្ជាក់ថារាល់វីដេអូទាំងអស់គឺត្រូវបាន uploadចូលនៅក្នុង channel របស់ខ្ញុំបាទសូមអរគុណសម្រាប់ការទស្សនាបងប្អូនសូមជម្រាបលា